បងបងកំពោះប៉ុនមានអីកល្យាណាកុំស៊ូកពស់អីអីអាមិនតែចេញស៊ូកពស់តានោះវិញអេគេសួរអាយុប្រមាណទៅហើយឃើញតាទៀបមិនស៊ូកពស់ បាទបងប្អូនទាំងអស់គ្នានេះជាសកម្មភាពបាទទៅថត MV បទលោកគ្រូតូចជាមួយនឹងក្មួយស្រីនិចឥឡូវនេះមកដល់ដើមនៅក្រោមដើមច័ន្ទគិរីបងប្អូនអង្គុយចាំបន្តិចចាំអីចាំទូស្រីបាទអូទូស្រីមកដល់ហើយបាទអូញញឹមខ្ជិបនិយាយពីថាបកាយអៀនទូស្រីរបស់យើងអៀនអៀនឡើងកវាច់ហ្មងបងប្អូនបាទហើយអៀនអៀនដោយទាំងគ្រូតូចទៀតនេះបាទលើគ្រូតូចកំពុងតែសម្អិតសម្អាងកាយឲ្យខ្លាចទៅជាតាហើយបាទហើយជាផាត់មុខម្ដងម្ដងដូចក្តាមចាប់ដាក់ជាអេចឹង អេប្រុសមកអត់ខ្វល់ទេពីណាគេធ្វើអីធ្វើទៅអូនអង្គុយធម្មតាបាទឥឡូវតាចេញបដើបដើពុកមាត់សសបដើបដើហើយបាទផាត់មុខម្ដងម្ដងលើសទូស្រីទៀតបាទតានេះគឺថាពិបាកផាត់បាទហើយប្រុសមកនេះបានដៃគូអញ្ចឹងគួយតែសម្លក់មុខគ្នាអត់មាននិយាយរកគ្នាអីម៉ាត់ទេពីអ្នកនោះបាទឥឡូវយើងបានរៀបចំប្លង់ថតហើយបាទថែមម្សៅថែមកម៉ាអីឲ្យតាបន្តិចឲ្យកាន់តែឃើញចាស់យើងណាបាទហើយបាទនិយាយពីទៅដៃគូគេនេះគឺថាស័កសមគ្នាមែនតែនបងប្អូនបាទមើលមើលបាទមើលមើលបាទខាងប្រុសបាទនិយាយទៅកម្ពស់3 1ម៉ែត្រហើយខាងស្រីគេអត់អីទេបាទកម្ពស់កម្ពស់គេសំរូបសំរាងតែដោយសារតែមេឃក្តៅពេកបាទក៏ចូលក្នុងម្លប់វិញសិនបាទដើម្បីហាត់សមជាមួយគ្នាដើម្បីបំបត្តិភាពភ័យខ្លាចព្រោះអីគូតូចអត់ទាន់ដែលបានសាក់លបងជាមួយនឹងបាទច្រៀងមានដៃគូទេហើយខាងស្រីក៏មិនដែលបានមានការថត MV ដែរជាលើកទី1ហើយតួស្រីនេះបងប្អូនកុំឆ្ងល់ថាមកពីណាបាទកូនអ្នកពោធិ៍សាត់យើងដែរទេបាទអ្នកស្រុកបកានអីយ៉ាណែបងប្អូនមានទាំងអ្នកវិកកេលមកមើលទៀតបាទមិនលេងទេណាបាទដូចល្ខោនអញ្ចឹងបាទនេះខ្ញុំមួយប្រុសមកបងឆ្លោះគ្នាមកបន្តិចសិនបាទកុំឲ្យកោពេកគេថតបាទឥឡូវនេះយើងចាប់ផ្ដើមថតហើយប្រសមមិញទៅនឹងស្គាល់គ្នាច្រើនបាទហើយសង្ឃឹមថាបទគូតូចនិងក្មួយសេនិចដែលកំពុងថត MV cover នេះបាទសង្ឃឹមបងប្អូនជួយគាំទ្របាទជួយ like ជួយ share បាទក្នុង page display នេះតែម្ដងបាទហើយឥឡូវនេះគូតូចបាទហៅហត់អស់កម្លាំងក៏ទាញទៅដោះគោទឹក Able Farm បាទដាក់មកតយសិនបាទអេបងប្អូនបាទគូតូចបាទញ៉ាំតែទៅដោះគោទឹក Able Farm អីដោយសារអីជួយបានច្រើនបាទជំនួយដល់ការចងចាំបានល្អបាទជំនួយដល់ការលូតលាស់កម្ពស់បានល្អនិងជួយបង្កើនប្រព័ន្ធភាពស៊ាំហើយទៅដល់គោទឹក Able Farm នេះបងប្អូនមិនមែនសម្រាប់តែក្មេងទេបាទអ៊ំអ៊ំបាទយាយតាចាស់ចាស់ក៏អាចបើកម្លាំងជាមួយទៅដល់គោទឹក Able Farm នេះបានដែរហើយបងប្អូនអាចរកទិញបានតាមផ្សារតាមអីចឹងទៅឬក៏តាមរយៈ page Able Farm Cambodia បាទហ្នឹងហើយបងប្អូនទាំងអស់គ្នាចឹងបទ MV របស់យើងនេះសង្ឃឹមថាបងប្អូនជួយគាំទ្រទាំងអស់គ្នាបាទអរគុណច្រើន bye bye.